ជំរាបសួរលោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលំដាប់តទៅនេះខ្ញុំបាទវិសុទ្ធទីពងនិងអ្នកស្រីសឹងសុផារីសូមជូនព័ត៌មានរបស់វិទ្យុជាតិកម្ពុជាជាដំបូងសូមជូនមេតិការព័ត៌មានសំខាន់រដ្ឋមន្ត្រីក្រសួងបរិស្ថានថ្លែងថាការគ្រប់គ្រងបរិស្ថាននិងធនធានធម្មជាតិជាការងាររួមដើម្បីនិរន្តរភាពបរិស្ថាននិងធនធានធម្មជាតិចំនួនក្រុមយុវជនដែលឆ្លង COVID-19 កើន3ដងក្នុងរយៈពេល5ខែចុងក្រោយនេះតទៅនេះសូមជូនព័ត៌មានពិស្ដាឯកឧត្តមសាយសំអាលរដ្ឋមន្ត្រីក្រសួងបរិស្ថានបានថ្លែងថាការគ្រប់គ្រងបរិស្ថាននិងធនធានធម្មជាតិជាការងាររួមរបស់យើងទាំងអស់គ្នាដែលត្រូវទទួលខុសត្រូវដើម្បីនិរន្តរភាពបរិស្ថាននិងធនធានធម្មជាតិក្នុងឱកាសអញ្ជើញចូលរួមធ្វើបឋកថាស្ដីពីការគ្រប់គ្រងបរិស្ថាននិងធនធានធម្មជាតិនៅកម្ពុជានាសាកលវិទ្យាល័យការពារជាតិឫស្សីកែវរាជធានីភ្នំពេញឯកឧត្តមបញ្ជាក់ថាការគ្រប់គ្រងបរិស្ថាននិងធនធានធម្មជាតិនៅកម្ពុជាទាមទារឲ្យមានការចូលរួមចំណែកជាមួយនឹងការជួយចែករំលែកនៅការទទួលខុសត្រូវពីអាជ្ញាធរសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ដៃគូសហការជាតិនិងអន្តរជាតិវិស័យឯកជនសហគមន៍និងប្រជាពលរដ្ឋដើម្បីការពារនិងអភិរក្សធនធានធម្មជាតិបានល្អប្រសើរជាមួយគ្នានេះដែរឯកឧត្តមសាយសំអាលបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះក្រសួងស្ថាប័នអ្នកពាក់ព័ន្ធជាពិសេសកងយុទ្ធពលខេមរៈភូមិន្ទក៏ដូចជាអាជ្ញាធរមានសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់តែងតែបានផ្ដោតការយកចិត្តទុកដាក់ប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ក្នុងការអនុវត្តផែនការយុទ្ធសាស្ត្ររបស់ក្រសួងបរិស្ថានពាក់ព័ន្ធនឹងកិច្ចគាំពារបរិស្ថានការអភិរក្សជីវៈចម្រុះនិងការរស់នៅដោយចីរភាពរដ្ឋកោទឹកស្វយ័តក្រុងភ្នំពេញនៅក្នុងត្រីមាសទី1កន្លងទៅនេះរកចំណូលបានសរុបជាង75ប៊ីលានរៀលឬត្រូវជាប្រមាណ$20លានសហរដ្ឋអាមេរិកពីប្រតិបត្តិការអាជីវកម្មផ្ដល់សេវាផ្គត់ផ្គង់ទឹកស្អាតនេះបើយោងតាមរបាយការណ៍ដែលត្រូវបានផ្សព្វផ្សាយនៅលើគេហទំព័រផ្លូវការរបស់ផ្សារមូលបត្រកម្ពុជាកាលពីថ្ងៃទី5ខែសីហាចំណូលសរុបនេះមានការកើនឡើងចំនួន37កណ្ដកសញ្ញា 20% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2019របាយការណ៍ដដែលនេះបានឲ្យដឹងដែរថាប្រាក់ចំណេញសុទ្ធមុនការបង់ពន្ធមានចំនួនជាង26ប៊ីលានរៀលស្មើប្រហាក់ប្រហែល$6.6 លានដោយកើនឡើងរហូតដល់ 200% ខណៈរយៈពេលដូចគ្នាកាលពីឆ្នាំ2019មានត្រឹមតែជាង18ប៊ីលានរៀលឯកឧត្តមអ៊ុំសុថាប្រធានក្រុមប្រឹក្សាអភិបាលនៃរដ្ឋកោទឹកស្វយ័តក្រុងភ្នំពេញបានឲ្យដឹងថាក្នុងត្រីមាសទី1កន្លងទៅនេះការផលិតទឹកស្អាតដើម្បីផ្គត់ផ្គង់ដល់លំនៅឋានរបស់ប្រជាពលរដ្ឋនិងក្រុមហ៊ុនសហគ្រាសមានជាង56លានម៉ែត្រគូបព្រមទាំងបានតបណ្ដាញដល់អតិថិជនថ្មីបានជាង5500បណ្ដាញក្នុងនោះអតិថិជនមានចំណូលទាបមានចំនួន229បណ្ដាញឯកឧត្តមបានមានប្រសាសន៍ថាយើងកំពុងបន្តអភិវឌ្ឍសេវាទឹកស្អាតជារៀងរាល់ថ្ងៃទាំងគុណភាពទាំងបរិមាណដើម្បីឆ្លើយតបទៅនឹងតម្រូវការប្រើប្រាស់របស់ប្រជាពលរដ្ឋក្នុងរាជធានីភ្នំពេញនិងក្រុងតាខ្មៅនិងចូលរួមចំណែកក្នុងដំណើរការអភិវឌ្ឍទីក្រុងទាំងពីរឯកឧត្តមបានបន្តថាសម្រាប់ត្រីមាសទី2ការផលិតទឹកស្អាតអាចមានបរិមាណជាង55លានម៉ែត្រគូបព្រមទាំងអាចពង្រីកបណ្ដាញចែកចាយទឹកបន្ថែមជិត60000ម៉ែត្រគូបជាមួយការរំពឹងថាចំណូលសរុបអាចកើនដល់80ប៊ីលានរៀលខណៈគម្រោងចំណាយត្រូវបានប៉ាន់ប្រមាណជាងពាក់កណ្ដាលវិញសូមបញ្ជាក់ថារដ្ឋកោទឹកស្វយ័តក្រុងភ្នំពេញបានបោះផ្សាយលក់មូលបត្រនៅផ្សារមូលបត្រកម្ពុជាក្នុងចំណោមក្រុមហ៊ុនចំនួន5ទៀតមានដូចជាក្រុមហ៊ុន Grand Twin កំពង់ផែស្វយ័តភ្នំពេញ PPAP កំពង់ផែស្វយ័តក្រុងព្រះសីហនុ PAS តំបន់សេដ្ឋកិច្ចពិសេសភ្នំពេញ PPSP និងធនាគារ Esilidaយោងតាមរបាយការណ៍របស់ផ្សារមូលបត្រកម្ពុជាបានឲ្យដឹងថាភាគហ៊ុនរបស់រដ្ឋកោទឹកស្វយ័តក្រុងភ្នំពេញមានការជួញដូររហូតដល់7.95ប៊ីលានរៀលស្មើនឹងប្រមាណ$2លានសហរដ្ឋអាមេរិកដែលនេះជាកំណត់ត្រាជួញដូរខ្ពស់បំផុតរបស់ភាគហ៊ុននេះរាប់ចាប់ពីថ្ងៃជួញដូរលើកដំបូងរហូតមកដល់បច្ចុប្បន្នអាជ្ញាធរខេត្តសៀមរាបគ្រោងនឹងរៀបចំព្រឹត្តិការណ៍កម្សាន្តជាច្រើនក្នុងថ្ងៃឈប់សម្រាកនាខែសីហានេះដើម្បីបង្ហាញពីសក្តានុពលទេសចរក្នុងខេត្តជាពិសេសដើម្បីរួមចំណែកលើកស្ទួយជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋឲ្យទទួលបានចំណូលបន្ថែមពីវិស័យទេសចរក្នុងរយៈពេលវិបត្តិនៃជំងឺ Covid-19 សូមស្ដាប់អ្នកយកព័ត៌មានយើងធ្វើសេចក្តីរាយការណ៍បន្ថែមលោកសុកថុលនាយករដ្ឋបាលសាលាខេត្តសៀមរាបបានថ្លែងប្រាប់នាយកព័ត៌មានវិទ្យុជាតិកម្ពុជាឲ្យដឹងថាអាជ្ញាធរខេត្តគ្រោងរៀបចំកម្មវិធីកម្សាន្តជាច្រើនដើម្បីឲ្យភ្ញៀវទេសចរមកទស្សនាខេត្តសៀមរាបជាពិសេសកម្មវិធីជិះទូកមើលទេសភាពនៅបរិវេណដងស្ទឹងសៀមរាបដោយមានប្រភេទទូកកាយ៉ាក
ប្រមាណ30ទូកមកពីតំបន់ទេសចរកំពង់ភ្លុកនិងកំពង់ឃ្លាំងឲ្យភ្ញៀវជិះលេងកម្សាន្តលោកបន្តថាកម្មវិធីនេះគ្រោងរៀបចំរយៈពេល2ថ្ងៃគឺចាប់ពីថ្ងៃទី17ដល់ថ្ងៃទី18ខែសីហាឆ្នាំ2020លោកបន្តថានៅពេលរៀបចំដំណើរការឲ្យមានកម្មវិធីកម្សាន្តបែបនេះឡើងអាជ្ញាធរខេត្តបានអនុវត្តតាមគោលការណ៍ណែនាំរបស់ក្រសួងសុខាភិបាលដូចជាការធ្វើអនាម័យនិងរក្សាគម្លាតដើម្បីទប់ស្កាត់ជំងឺ COVID-19 នៅស្ទឹងសៀមរាបហ្នឹងយើងមានការអុំទូករបៀបអុំទូកប្រជាជនដែលជនបទណាយើងនៅចុងគ្នាហើយជាមួយនឹងកំពង់ភ្លុកជាទេសចរគាត់ចង់អុំនៅខ្លួនគាត់យើងមានពងសុវត្ថិភាពអុំនៅខ្លួនគាត់ឬក៏យើងឲ្យអ្នកអុំជំនាញគេអុំអញ្ចឹងជីហ្នឹងណាទូកនេះយើងមិនបានជីគ្នាច្រើនទេវាទូកសាមញ្ញធម្មតាទេហ្នឹងអត់ទេឲ្យអុំទេឲ្យអុំជាទេសចរគាត់ចូលមកមានក្រុងថាវាតកតងជាមួយនឹងវាទូកកាយ៉ាណាតែស្ថានភាពស្ទឹងហ្នឹងតែមើលដាក់សាកម្ដងទៅតូចហ្នឹងតែអុំយ៉ាងម៉េចបានអញ្ចឹងបើទូកយើងមានដាក់មកអស់ហើយយកមកអស់ហើយណាសូមជម្រាបផងដែរថាអាជ្ញាធរខេត្តសៀមរាបបានកំណត់គោលដៅសំខាន់ដើម្បីគ្រោងរៀបចំព្រឹត្តិការណ៍និងសកម្មភាពកម្សាន្តជាច្រើនដូចជាកម្មវិធីតាមបែបសាសនាការជិះទូកកម្សាន្តនៅដងស្ទឹងសៀមរាបការជិះទូកទស្សនាតំបន់គោលដៅទេសចរតំបន់ប្រាសាទនិងតំបន់ភ្នំការសម្ដែងសិល្បៈបុរាណការកម្សាន្តក្នុងបរិវេណតំបន់ Pop Street និងការតាំងពិព័រណ៍បង្ហាញផលិតផលក្នុងស្រុកជាដើមខ្ញុំបាទអេងយូធ្វើសេចក្តីរាយការណ៍ពីខេត្តសៀមរាបអាជ្ញាធរខេត្តកណ្ដាលពង្រឹងវិធានការទប់ស្កាត់ជំងឺគ្រុនឈីកនៅតាមមូលដ្ឋានខណៈដែលប្រជាពលរដ្ឋប្រមាណ185នាក់ដែលសង្ស័យថាមានឆ្លងជំងឺគ្រុនឈីកនៅស្រុកពញាលឺសូមស្ដាប់នាយកព័ត៌មានយើងធ្វើសេចក្តីរាយការណ៍លោកវិជ្ជបណ្ឌិតគួយប៊ុនធឿនប្រធានមន្ត្រីសុខាភិបាលខេត្តកណ្ដាលបានប្រាប់វិទ្យុជាតិកម្ពុជាឲ្យដឹងថាក្រោយពីមានប្រជាពលរដ្ឋសង្ស័យថាបានឆ្លងជំងឺគ្រុនឈីកប្រមាណ185នាក់ដែលស្ថិតនៅភូមិខ្លាក្រៅឃុំកំពង់ហ្លួងស្រុកភ្ញាលឺរួចមកក្រុមការងារមន្ត្រីសុខាភិបាលបានចុះធ្វើការសាកសួរនិងពិនិត្យពីស្ថានភាពជំងឺដល់អ្នកភូមិដើម្បីគ្រប់គ្រងស្ថានភាពជំងឺឲ្យបានទាន់ពេលវេលាលោកវិជ្ជបណ្ឌិតបន្តថាមកទល់ពេលនេះអ្នកភូមិមួយចំនួនដែលមានការសង្ស័យថាមានជំងឺឈីកគឺបានធូរស្រាលនិងបានព្យាបាលជាសះស្បើយអស់ហើយនៅសល់តែប្រជាពលរដ្ឋចំនួន22នាក់ប៉ុណ្ណោះដែលកំពុងស្ថិតក្នុងការតាមដានបន្តចំនួនហ្នឹងគឺ185នាក់ប៉ុន្តែរោគសញ្ញាដែលគាត់លើកឡើងនេះវាក្នុងក្នុងករណីសង្ស័យថាជំងឺឈីកបាទប៉ុន្តែហើយនៅក្នុង185នាក់ហ្នឹងដូចនិយាយទៅ22នាក់ដែលនៅក្នុងភូមិនេះយើងបានឲ្យមន្ត្រីសុខាភិបាលយើងគាត់ថាគាត់មានសញ្ញាហើយគាត់នៅធ្វើទុកអញ្ចឹងយើងឲ្យគាត់ទៅសម្រាប់នៅទីពេទ្យដើម្បីយើងធ្វើការតាមដានទៅតែគាត់ប្រកាសថាឆ្លងនៅជំងឺឈីកមកការជំងឺឈីកមិនได้អត់ហើយយើងរងចាំតាមដានលទ្ធផលពីផ្សោតលោកវិជ្ជបណ្ឌិតបន្ថែមថាដើម្បីបង្ការនិងទប់ស្កាត់កុំឲ្យមានជំងឺគ្រុនឈីកនិងជំងឺគ្រុនឈាមក្រុមការងារបានចាប់ផ្ដើមធ្វើយុទ្ធនាការបាញ់ថ្នាំសម្លាប់មូសខ្លានិងថ្នាំអាល់បេតនៅតាមខ្នងផ្ទះប្រជាពលរដ្ឋនៅគ្រប់ភូមិឃុំទូទាំងខេត្តគឺបានចាប់ផ្ដើមតាំងពីរដូវភ្លៀងទៅបង្អុរមកម្លេះសូមបញ្ជាក់ថាជំងឺគ្រុនឈីកជាប្រភេទជំងឺថ្មីមួយប្រភេទទៀតដែលឆ្លងតាមរយៈមូសខ្លាញីគឺជាភ្នាក់ងារចម្លងអ្នកឆ្លងជំងឺនេះមានអាការៈក្តៅខ្លួនខ្លាំងមុខឡើងក្រហមហើយនៅលើខ្លួនមានឡើងកន្ទួលក្រហមតូចហើយអ្វីដែលពិសេសជាងនេះទៅទៀតនោះគឺអ្នកជំងឺអាចមានសភាពឈឺចាប់នៅតាមសន្លាក់ដៃជើងប្រសិនបើប្រជាពលរដ្ឋមានការសង្ស័យពីជំងឺនេះត្រូវរត់ទៅកាន់មន្ទីរពេទ្យឬមណ្ឌលសុខភាពដែលនៅជិតបំផុតដើម្បីព្យាបាលជំងឺនេះឲ្យបានទាន់ពេលវេលានាងខ្ញុំមីស្រីផលវិទ្យុជាតិកម្ពុជាកសិករក្នុងខេត្តតាកែវអាចរកចំណូលបាន$6,000 ទៅ$70,000ក្នុងមួយឆ្នាំពីការចិញ្ចឹមបង្កងនិងវិនិយោគលើប្រព័ន្ធធារាសាស្ត្រខ្នាតតូចដោយសារតែមានតម្រូវការទីផ្សារខ្ពស់ជាងមុនអាចជួយបង្កើនប្រាក់ចំណូលជូនគ្រួសារឲ្យមានជីវភាពល្អប្រសើរជាងមុនសូមស្ដាប់នាយកព័ត៌មានយើងធ្វើសេចក្តីរាយការណ៍បន្ថែមលោកព្រំវ៉ាតម្ចាស់កសិករចិញ្ចឹមបង្កងស្ថិតនៅឃុំអង្គរបូរីស្រុកអង្គរបូរីខេត្តតាកែវបានឲ្យដឹងថាការចិញ្ចឹមបង្កងបច្ចុប្បន្ននេះលោកសម្រេចបានជោគជ័យគិតទាំងចំណូលចំណេះដឹងពីការចិញ្ចឹមបង្កងបែបធម្មជាតិភ្ញាក់កូននិងសេវាផ្គត់ផ្គង់ទឹកទាំងអស់នេះបានបង្ហាញពីសេដ្ឋកិច្ចគ្រួសារមាននិរន្តរភាពល្អលោកបន្តថាជាធម្មតាការចិញ្ចឹមបង្កងរយៈពេលពី7ទៅ8ខែដោយត្រឹម10ក្បាលអាចមានទម្ងន់1គីឡូក្រាមដែលទំហំនេះបង្កងមានតម្លៃពី6ទៅ70000រៀលក្នុង1គីឡូក្រាមសម្រាប់ការភ្ញាក់កូនក្នុងមួយឆ្នាំបានប្រហែល60,000កូនសម្រាប់ចិញ្ចឹមក្នុងកសិដ្ឋានផងនិងលក់ចែកចាយឲ្យអ្នកចិញ្ចឹមនៅទូទាំងខេត្តតាកែវខេត្តកំពង់ស្ពឺនិងខេត្តកណ្ដាលផងលោកបានបន្តទៀតថាក្រៅពីផលិតកម្មបង្កង
លោកក៏បានវិនិយោគទៅលើប្រព័ន្ធធារាសាស្ត្រខ្នាតតូចដើម្បីផ្គត់ផ្គង់ទឹកឲ្យកសិករធ្វើស្រែបាន3ដងក្នុងមួយឆ្នាំដោយគិតសេវាបូមទឹក 25,000 រៀលក្នុង1ហិកតា ដោយគិតរួមទាំងចំណូលសេវាកម្មបូមទឹកនិងចំណូលពីកសិដ្ឋានចិញ្ចឹមបង្កងគឺអាចរកចំណូលបានពី$6,000 ទៅ$7,000 ក្នុងមួយឆ្នាំ និយាយទៅខ្ញុំតាំងពីបាត់ដៃទេរហូតមកបច្ចុប្បន្ននេះក៏ខ្ញុំបានដោយសារចិញ្ចឹមបង្កងតែម្ដងបើមានបច្ចេកទេសគ្រប់គ្រាន់អត់បែបដែរគាត់អត់បច្ចេកទេសវាមានការលំបាកតិចវាផ្ដោតសំខាន់ទៅលើទឹកត្រូវបដូរផ្លាស់ទឹកនឹងមើលទឹកនឹងបានល្អ កសិកររបស់លោកព្រំវ៉ាតចាប់ផ្ដើមចិញ្ចឹមបង្កងចាប់តាំងពីឆ្នាំ 2007 ដោយមកដល់បច្ចុប្បន្នមានចំនួន 10 ស្រះលើផ្ទៃដី 4 ហិកតាកន្លះអាចទទួលទិន្នផលបានជិត 3 តោនក្នុងមួយស្រះដោយដាក់កូនចិញ្ចឹមបានចំនួន 50,000 កូន លោកញឹបស្រនប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទបានអំពាវនាវដល់ម្ចាស់កសិដ្ឋានចិញ្ចឹមបង្កងទាំងអស់ក្នុងខេត្តត្រូវតែចែករំលែកចំណេះដឹងនិងបទពិសោធន៍ពីការចិញ្ចឹមបង្កងដល់ដៃគូឲ្យបានច្បាស់លាស់ជាទីបំផុតដែលនេះគឺជាមធ្យោបាយដ៏ល្អប្រសើរសម្រាប់ធ្វើការពង្រីកអាជីវកម្មចិញ្ចឹមបង្កងឲ្យមានការរីកដុះដាលទូទាំងខេត្តតាកែវនិងបណ្ដាខេត្តដទៃទៀតដើម្បីចូលរួមធានាបានបរិមាណផ្គត់ផ្គង់បង្កងសម្រាប់ទីផ្សារក្នុងស្រុកដែលកំពុងពេញនិយមនាពេលបច្ចុប្បន្ន ការចិញ្ចឹមបង្កងអ្នកចិញ្ចឹមគឺបានចំណូលច្រើនដែលអាចធ្វើឲ្យជីវភាពរបស់គាត់នឹងមានភាពធូរធារហើយការចិញ្ចឹមគឺទាមទារបច្ចេកទេសចិញ្ចឹមកសិដ្ឋានដែលលក់កូនបង្កងឲ្យទៅកសិករដែលចិញ្ចឹមបង្កងហ្នឹងគឺចាំបាច់ត្រូវតែពិនិត្យដល់ទីតាំងផងដែរហើយនឹងរបៀបគ្រប់គ្រងស្រះគ្រប់គ្រងបច្ចេកទេសហ្នឹងឲ្យបានច្បាស់លាស់ទៅសម្រាប់លក់កូនបង្កងហ្នឹងទៅជូនតាមចឹងទៅគឺវានឹងទទួលបរាជ័យអត្រានៃកូនបង្កងហ្នឹងវាស្លាប់ច្រើនណាការអត់មានបច្ចេកទេសទេ សូមបញ្ជាក់ថាខេត្តតាកែវមានស្រះចិញ្ចឹមបង្កងចំនួន 2 កន្លែងស្ថិតនៅស្រុកអង្គរបូរី និងស្រះចិញ្ចឹមបង្កងសាកល្បងចំនួន 2 ស្រះនៅស្រុកកោះអណ្ដែតដែលជួយផ្គត់ផ្គង់បង្កងទឹកសាបសម្រាប់លក់ក្នុងខេត្តនិងក្រៅខេត្តនាងខ្ញុំហាន់ស្រីណាវិទ្យុជាតិកម្ពុជា លោកអ្នកនាងកំពុងស្ដាប់វិទ្យុជាតិកម្ពុជា AM 918 kHz និងវិទ្យុវត្តភ្នំ FM 105.70 MHz តទៅនេះសូមជូនព័ត៌មានអន្តរជាតិទូរទស្សន៍បរទេសបានផ្សាយកាលពីថ្ងៃ 5 ខែសីហាថាអង្គការសុខភាពពិភពលោកបាននិយាយថាក្រុមយុវជនដែលចូលក្លឹបរាត្រីនិងទៅកម្សាន្តនៅតាមឆ្នេរសមុទ្របាននាំឲ្យមានករណីឆ្លងវីរុស COVID-19 ថ្មីនៅទូទាំងពិភពលោកដោយសមាមាត្រនៃយុវជនមានអាយុពី 15 ដល់ 24 ឆ្នាំដែលបានឆ្លងកើនឡើង 3 ដងក្នុងរយៈពេលប្រហែល 5 ខែចុងក្រោយនេះការវិភាគរបស់អង្គការសុខភាពពិភពលោកនៃការឆ្លងចំនួន 6 លាននាក់នៅចន្លោះថ្ងៃទី 24 ខែកុម្ភៈដល់ថ្ងៃទី 12 ខែកក្កដាបានរកឃើញថាយុវជនមានអាយុចាប់ពី 15 ដល់ 24 ឆ្នាំបានកើនឡើងពី 4 កណ្ដកសញ្ញា 5% ដល់ 15% ក្រៅពីសហរដ្ឋអាមេរិកដែលឈានមុខគេលើពិភពលោកដោយចំនួនករណីឆ្លងសរុប 4 លាន 8 សែននោះក៏មានប្រទេសអឺរ៉ុបរួមមានអេស្ប៉ាញ អាល្លឺម៉ង់និងបារាំងព្រមទាំងបណ្ដាប្រទេសនៅអាស៊ីដូចជាជប៉ុនជាដើមបាននិយាយថាអ្នកឆ្លងថ្មីៗនេះភាគច្រើនជាយុវជន ព័ត៌មានរបស់វិទ្យុជាតិកម្ពុជានៅពេលនេះចាប់តែប៉ុណ្ណេះ